ធ្វើបន់ជាមួយប្រជាពលរដ្ឋជួយកសាងជីវភាពរស់នៅតាំងពីបាតដៃទៅទីរហូតមកដល់យើងមានលទ្ធភាពប្រពត្តដែរមានឱកាសរៀនសូត្រមានឱកាសកសាងសមត្ថភាពខ្ពួយខ្ពួយទៅទីនេះនេះហើយគឺជាការធ្វើបន់ការផ្ដល់សិទ្ធិសេរីភាពសាសនាប្រតិបត្តិឱកាសរីចម្រើនគឺជាការធ្វើបន់ហើយធ្វើបន់ធំបំផុតមួយដែលយើងអាចអង្គុយនៅទីនេះបានគឺដោយសារនយោបាយឈ្នះឈ្នះគឺជាការធ្វើបន់ធំដែរនយោបាយឈ្នះឈ្នះគឺដាក់ចេញពីមូលដ្ឋាននៃការយោគយល់គ្នាមិនប្រកាន់ទុកគ្នានេះហើយការធ្វើបន់ការមិនប្រកាន់ការរើសអើងការយោគយល់គ្នាក្នុងស្មារតីជាខ្មែរការធានានៅជីវិតរបស់អតីតខ្មែរក្រហមការធានានៅទ្រព្យសម្បត្តិការធានានៅការងារជាស្ដីនៅទីនេះគឺកន្លែងតំបន់ខ្មែរក្រហមកាន់កាប់កងពល19ដែលសាក់ទូមើលនេះកងពលតូចលេខ19បាទនៅឯដំកៅពងបានមកនៅទីនេះអត់បានមកហើយនៅតំបន់អរ៉ាល់តំបន់ស្ពោកអីនេះគឺសិតតែតំបន់វាយគ្នាហើយកងពលលេខ8ឯដំកៅពងគាត់នៅកាត់ការខ្ញុំពីក្មេងជិះអត់ចូលមកដល់នេះទេមិនបានមកដល់នេះឡើងផ្លូវមកចេះទេជិះកាត់តែផ្លូវជាលេខ4ហ្នឹងគឺមានឯកោមជេរគ្នារបាញ់គ្នាហើយដោយសារនយោបាយឈ្នះឈ្នះហ្នឹងហើយបានមានការកសាងនៅទីនេះយើងភ្ជាប់គ្នាបានមិនបាច់ទៅនិយាយណាឆ្ងាយទេលោកតាលោកយាយអ៊ុំពូពីងកន្លែងតែយើងអង្គុយហ្នឹងឯងកន្លែងនេះក៏ធ្លាប់ជាកន្លែងសម្បរភូមិដែរខ្ញុំចាំប្រហែលឆ្នាំមុនហើយជា10ឆ្នាំជាមុនខ្ញុំដឹកនាំកម្លាំងមកវឹកវើនៅទីនេះកំពុងតដើរល្បាតនៅក្រុមព្រៃស្រាប់តែសល់គ្រាប់បែកគ្រាប់ពីសំណងសង្គមនៅក្នុងទឹកសួរថាតើបើសិនជាគ្មាននយោបាយឈ្នះឈ្នះបញ្ចប់សង្គ្រាមតើអាចធ្វើបាននៅទីនេះទេហើយខ្ញុំមិនដឹងថាឈូសនៅកន្លែងនេះប៉ះមានប្រហែលគ្រាប់ផងប៉ះច្រើនរាវចេញកាលពីប្រហែលថ្ងៃមួយនោះជាអកុសលមានប្រជាពលរដ្ឋយើងម្នាក់នៅព្រះវិហារសមាជិកក្រុមប្រឹក្សាគាត់មកបោះឆ្នោតហើយទៅវិញភ្ជួរអត្រៈរបស់គាត់ទៅដល់កិនមីនតោននៅសល់ស្លាប់មានម្នាក់ទៀតគាត់បោះតាម Facebook ខ្ញុំឃើញហេងមហាហេងអាណាបោះអាភ្ជួររបស់គាត់នោះគាត់ទៅដល់អាមីនតោនវានៅជាប់ចន្លោះហ្នឹងបើសិនជាចំកដាលគឺផ្ទុះស្លាប់ចោលប្រពន្ធកូនហើយកុំថាយើងមកនេះជិះឡានមកទៅគុណប្រពន្ធទេនោះអាចផ្ទុះដើរថ្មើរជើងអាចផ្ទុះដាច់ជើងនឹងហើយការធ្វើបុណ្យដែលនាំមកនៅសន្តិភាពឲ្យសន្តិភាពដែលផ្ដល់ឱកាសឲ្យយើងធ្វើបុណ្យតែខ្ញុំគិតថាទីតាំងនៅកន្លែងនេះព្រឹកនេះគឺជាឧទាហរណ៍ជាក់ស្ដែងមួយសម្រាប់ប្រទេសកម្ពុជារបស់យើងបើគ្មានការធ្វើបន់គោលនយោបាយដាក់នៅក្នុងការយោគយល់គ្នាទេយើងមិនចប់សង្គ្រាមនោះទេ